សូមជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំអនុមរមប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីក្តៅក្តៅតាក់ទងទៅនឹងរឿងរ៉ាវរបស់អ្នកនាងធីសុវណ្ណថាចា៎អត្ថបទព័ត៌មានបន្តនៅពេលនេះមានសំណងជើងថាថ្មីថ្មីទីបំផុតអ្នកនាងធីសុវណ្ណថាព្រមទាំងស្វាមីសម្រាប់ចាត់ដាក់ពាក្យបណ្ដឹងទៅលើកញ្ញាអេងចតយាពីបទបរិហាគេជាសាធារណៈដោយទៀមទាសំណងជំងឺចិត្តនៅទឹកប្រាក់រហូតដល់ទៅចាដើម្បីដឹងកាន់តែច្បាស់ពីរឿងរ៉ាវពាក់ព័ន្ធទៅនឹងអ្នកនាងធីសុវណ្ណថាតើគាត់ដាក់ពាក្យបណ្ដឹងទៅលើអ្នកនាងចតយានោះរហូតដល់ទឹកប្រាក់សំណងប៉ុន្មានសូមប្រជាមិត្តតាមដានជាមួយខ្ញុំទាំងអស់គ្នាក្នុងអត្ថបទព័ត៌មានខាងក្រោមតែមិនឈានចុះដល់ព័ត៌មានកាន់តែលម្អិតសូមប្រជាមិត្តចុច Subscribe ឲ្យ Channel នេះខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចសញ្ញាកណ្ដឹងដើម្បីងាយស្រួលក្នុងការទទួលអានព័ត៌មានក៏ដូចជាចំណេះដឹងថ្មីថ្មីមុនគេបងអស់ផងដែរពី Channel នេះខ្ញុំមើលរយៈប៉ុន្មានថ្ងៃនេះមានប្រជាមិត្តជាច្រើនបានមានការតាមដានអំពីព័ត៌មានតាក់ទងទៅនឹងអ្នកនាងធីសុវណ្ណថានិងលោកផែសវណ្ណរិទ្ធតែចាប់តាំងពីថ្ងៃរៀបមង្គលការរហូតមកអ្នកទាំងពីរក៏ស្រាប់តែផ្ទុះរឿងនារីម្នាក់ឈ្មោះចរិយាបានទូរស័ព្ទទៅកាន់លោកហេងឡុងនិងបានចេញមុខអះអាងថាខ្លួនជាប្រពន្ធរបស់លោកផែសវណ្ណរិទ្ធរហូតធ្វើឲ្យមានការផ្ទុះកក្រើកឡើងពេញបណ្ដាញសង្គម Facebook តែម្ដងដោយឡែកកាលពីយប់ថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2019នេះសន្និសីទកាសែតបានមានការចាប់ផ្ដើមរួចជារួមគ្នាដើម្បីសួរដេញដោលទល់មុខគ្នាតែបែរជាអត់មានវត្តមានរបស់កញ្ញាចរិយាចំណែកមូលហេតុនោះនៅមិនទាន់មានការបញ្ជាក់ឲ្យដឹងនៅឡើយនោះទេថាខណៈដែលលោកហេងឡុងបានព្យាយាមតាក់ទងទៅតែគ្មានអ្នកទទួលក្នុងនោះផងដែរលោកផៃសវណ្ណរិទ្ធនិងអ្នកនាងធីសវណ្ណថាដែលមានវត្តមាននៅក្នុងនោះបានធ្វើការស្បត់អុជធូបជារឿងរ៉ាវមួយនេះគឺមិនមែនជាការសម្ដែងនោះទេនឹងមានការឆ្លើយតបសំណួរពីអ្នកសារព័ត៌មានជាច្រើនក្រុមការទស្សនាពីមជ្ឈដ្ឋានមហាជនរាប់ម៉ឺនអ្នកនៅលើបណ្ដាញសង្គម Facebook ទាំងមូលទូទាំងប្រទេសតែម្ដងទន្ទឹមនឹងគ្នានេះផងដែរលោកហេងឡុងក៏បានមានការសោកស្ដាយយ៉ាងខ្លាំងដែលបានផុសវីដេអូនៅចំថ្ងៃមង្គលការរបស់លោកផែសវណ្ណរិទ្ធនិងអ្នកនាងធីសវណ្ណថាដែលបង្កឲ្យទស្សនវិជ្ជាក្នុងកម្មវិធីទាំងមូលមានការមន្ទិលនិងចាស់ទុំទាំងសងខាងចង់ចិញ្ចើមដាក់គ្នាជាមួយនឹងទឹកមុខស្រអាប់ស្រពំស្រពូននោះឯងបន្ថែមទាំងនោះលោកក៏បានចេញមុខសុំទោសដល់អ្នកនាងដោយលោកបានមានការរៀបរាប់នៅលើគេហទំព័រ Facebook របស់ខ្លួនផ្ទាល់ថាខ្ញុំបាទហេងឡុងសូមអភ័យទោសចំពោះបងអូនស្រីធីសវណ្ណថានិងស្វាមីដែលបានផ្សាយព័ត៌មានធ្វើឲ្យប៉ះពាល់ដល់ថ្ងៃអាពាហ៍ពិពាហ៍អ្នកទាំងពីរសូមបងអូននិងស្វាមីមេត្តាយោគយល់យ៉ាងណាមិញនៅមុននេះបន្តិចអ្នកនាងធីសវណ្ណថាបានមានការលើកឡើងនៅលើទំព័រ Facebook របស់ខ្លួនថាល្ងាចនេះនាងនិងស្វាមីសម្រេចដាក់ពាក្យប្តឹងឈ្មោះកញ្ញាអេងចរិយាពីបទបរិហាគេជាសាធារណៈនឹងគម្រាមកំហែងហើយគេស្នើសុំព្រះរាជអាជ្ញាឃុំខ្លួននិងផ្ដំទារទោសតាមច្បាប់និងទៀមទាសំណងជំងឺចិត្តរហូតដល់ទៅ200,000 ដុល្លារអាមេរិកចា
ចាដូច្នេះព័ត៌មានតកតងទៅនឹងរឿងរ៉ាវរបស់អ្នកនាងធីសវណ្ណថាគឺមានតែប៉ុណ្ណឹងសូមបញ្ជាក់ផងដែរថាអ្នកនាងធីសវណ្ណថាក៏ដាក់ពាក្យបណ្ដឹងទៅលើកញ្ញាអេងចរិយាដោយទារសំណងរហូតដល់ទៅ $200,000អាមេរិកចាតើរឿងរ៉ាវនេះនឹងបានទៅដល់យ៉ាងណាតើកញ្ញាអេងចរិយាចេញមុខមកជួបជាមួយអ្នកនាងធីសវណ្ណថាដែរឬទេសូមប្រិយជំនិតចាំតាមដានទស្សនាជាមួយអត្ថបទយើងខ្ញុំនៅបន្តទៀតតែសម្រាប់ព័ត៌មានមួយនេះគឺមានតែប៉ុណ្្នឹង Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា